អត់ចឹងហ៎ហើយដែរឆេងក្រៅពេលនេះទេហ៎បាទអរគុណអរគុណច្រើនបាទក៏សូមគ្រប់អញ្ជើញបាទពុកម៉ែបងប្អូនក៏ដូចជាបាទគណៈកម្មការទាំងពីររូបបាទបាទទស្សនាការបង្ហាញសមត្ថភាពបាទរបស់បាទកុមារីបាទខានអាមីផងដែរអរគុណបាទរីរីបាទទស្សនាដូចតទៅអរគុណThank you.
សូមសំលេងបាទផ្ទះដៃបាទជូនបាទកុមារី